សំពោធខ្សែកាប់អុបតិកក្រុមបាត់សមុទ្រម៉ាឡេស៊ីកម្ពុជាថៃប្រវែង1300គីឡូម៉ែត្រលើកដំបូងបារាំងបេក្ខជនប្រធានាធិបតីបក្សសម្ដាមនិយមលោកហ្វ្រង់សូហ្វីយ៉ុងត្រូវជាប់ចោទពីបទបន្លំលុយរត់នៅសហរដ្ឋអាមេរិកបានដានផ្សព្វផ្សាយព័ត៌មានអាមេរិកមួយបានទម្លាយឯកសារបងពន្ធរបស់លោកដូណាល់ត្រាំប្រទេសហូឡង់បានឆ្នោតសភាផ្ទៃក្នុងនៃសន្ទុះជាតិនិយម ឡងនេះភាគីកម្ពុជានិងវៀតណាមបានបិទបញ្ចប់កិច្ចប្រជុំលើកទី9ស្ដីពីកិច្ចសហប្រតិបត្តិការនិងការអភិវឌ្ឍរវាងបណ្ដាខេត្តជាប់ព្រំដែនកម្ពុជាវៀតណាមដែលបានធ្វើឡើងរយៈពេល3ថ្ងៃនៅកម្ពុជាចាប់ពីថ្ងៃទី13ដល់ថ្ងៃទី15មីនានេះក្រោយកិច្ចប្រជុំភាគីទាំងពីរបានឯកភាពជំរុញខេត្តជាប់ព្រំដែនឲ្យការពារបង្គោលដំរុយនិងបង្គោលព្រំដែនកុំឲ្យមានការបំផ្លិចបំផ្លាញវណ្ណសុគន្ធារីកា នេះគឺជាចំណុចសំខាន់មួយក្នុងចំណោមលទ្ធផលចំនួន16ចំណុចដែលកើតចេញពីកិច្ចប្រជុំរយៈពេល3ថ្ងៃរវាងមន្ត្រីជាន់ខ្ពស់វៀតណាមនិងកម្ពុជានៅក្នុងសេចក្តីប្រកាសរួមគ្នារវាងកម្ពុជានិងវៀតណាមបានសរសេរថាភាគីទាំងពីរបានចម្រុញឲ្យបណ្ដាខេត្តជាប់ព្រំដែននៃប្រទេសទាំងពីរត្រូវសហការគ្នាថែរក្សានិងការពារបង្គោលព្រំដែននិងបង្គោលដំរីព្រំដែនដែលបានបោះរួចមិនឲ្យមានការបំផ្លិចបំផ្លាញនិងត្រូវខិតខំបន្តរក្សាការគ្រប់គ
កម្ពុជានិងវៀតណាមបានប្រមាណជា80%ហើយកម្ពុជានិងវៀតណាមបានផ្ដាច់ញាមិនឲ្យមានបញ្ហាលើតាមបណ្ដាព្រំដែនទេដោយក្នុងករណីមានហេតុការណ៍ឬក៏បាតុភិបអ្វីមួយកើតឡើងនៅតំបន់ព្រំដែនគឺបណ្ដាខេត្តជាប់ព្រំដែនត្រូវពិភាក្សានិងសហការគ្នាដោះស្រាយភ្លាមមិនទុកឲ្យបញ្ហាកើតមានឡើងរីករាលដាលបង្កផលប៉ះពាល់ដល់ទំនាក់ទំនងជាប្រពៃណីល្អរវាងប្រទេសទាំងពីរនិងរដ្ឋាភិបាលដល់ការងារខណ្ឌសីមានិងបោះបង្គោលព្រំដែ
lăng ăn được phiếp ảm mất nà mũi bà bác thật đây là bọc luôn đang bấy bòm biên bòm phánh xong để sọc thể được phiếp ở rõ bọc bộ tế mà khẳng tiện. Bằng thay mở nít, rõ thập phí ba tháng phí nâng bằng cán ca trụ biến đất lửa ca trọng cắt bồn đàn. Xoài nhìn rốc, nâng tốp sát sạc mà phiếp bòi chàng bòm phánh rõ bọc bằng đá ảm mất xong đáy bằng có ạ xong để sọc xong đạp nọp rõ bọc bộ tế nguyên mùi. Nâng ในขนมเกจประชุมระยะปีใบไทยนี้เวียดนามกับบ้านออกกุนกัมพูชีจมพัวกาชุยอบตทอมดออันดิกิจุนเวียดนามได้รู้ในขนมปฏิกรรมเชื้อเงียบเป๊กกลมกัมพูชีกับบ้านชลอยตอบทาเนื่องบังต่อจัดวิธีในการสอบสอบเรียนเนื้อขนมการเตือนเนื้อสุดสอบฉบับระบบอันดิกิจุนเวียดนามได้รู้ในขนมปฏิกรรมเชื้อสอบฉบับเนื่องลิขิตบริษัทระบบกัมพูชีได้จากการรวมจมไนท์ปงรุ่งตัวแม่จำนวนเราเวียงโปรเตสต่างปี สมิจจาธาเกิดประชุมไปไงได้ทุลักในขนมโปรตีนกัมพูชีนี้เพื่อกีเวียดนามลำนางโดยลูกพามเบงมิงรัฐมนตรีกระทรวงการบริหารเวียดนามเฮาจำในเพื่อกีกัมพูชีเว้งคือลูกสอกขิงรัฐมนตรีกระทรวงมหาดไทยนึ่งมนตรีจงพวกในสันเดศกนึ่งเกิดการปรุงด้านมวยจำนวนเดียด จำนายกระทรวงมหาดไทยในทางติดดับประมิตรนี้บ้านเบญเจธาขมิ้นจนจบคมนามันเนี่ยได้ตระบันดอนแรงอันเนื้อกระปุ่นทินิกีในขนมระยะเปิดดานมันตอนอนุวัตโตจับกระจับสับกรุบหนุ่ยจุ่มปูกากรุบกรองจนจบคมในตามมันดลอับรมกายแปรหนึ่งปุ่นทินิกีริทินิกาดมันแม่นเชียสมัตตะกิดประดับมกอรบมันดลอับรมกายแปรหนึ่งปุ่นทินิกีริทินิกาดนุตีหายตามปัญญาดายมีนใจในขนมมิตรสามสับประมัยในจับบัสได้ปีปุ่นทินิกีดมเรือเอาไปเทียนปุ่น ทินิกีตระบรรจุนจนจบผมดาลเมียนจงมือทุ่นเตยสำหรับพิบัติแล้วก็สังกุลบรรทอนในมณฑีแปดขังไกรปนตายตรีจุนดำนั่งนั่งสมการอัญญาปีประดิษฐ์อัญญาในขนมดานสมัตตะเกิดหายตั้งแต่ปีชนะปีปอนด์อัปรามกตัวหนึ่งปีนี้อาแกนิโยกระทานปนทินิกีปมดาลสนาสมลึกแหล่งโตหรือบรรทุบรรทอยโตตอนอัตนามันเนี่ยดาลจบโตปิบัติเครื่องยนุไลกาเจนลิขิตบังพลีระบักกระทรวงมหาดไทยนี้คือบรรทอปีเรียเปิดทำไมนี้เมียนวิชุนังสะปอดเมียนมวยจำนวนบานสับไซเน บัตรหนึ่งบัตรอัฐิบายสิปิกากรุบกรองจนจบคมแปะปอนชิมวยหนึ่งบัตรละเมอเครื่องเงียนดาลเมียนไต่ชิมวยหนึ่งขนมเบญจีแต่มนุษย์เจนมักจุยดูเครื่องเงียนข้อฉบับเนื้อไอคังกระ
លោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃកាលពីម្សិលមិញបានដាក់ការសង្ស័យចំពោះលក្ខន្តិកៈរបស់គណៈបកសង្គ្រោះជាតិដែលបានបើកសមាជការពីថ្ងៃទី2មិនិលកន្លងទៅក្រោយការដាក់ការសង្ស័យអ្នកនាំពាក្យក្រសួងមហាផ្ទៃបានបញ្ជាក់ថាលក្ខន្តិកៈរបស់គណៈបកប្រជាខ្មែរប៉ុន្តែក្រសួងនៅមិនទាន់បញ្ជាក់ថាតើផ្ដាល់ឬមិនផ្ដាល់នៅឡើយទេគណៈបកសង្គ្រោះជាតិអះអាងថាក្រសួងមហាផ្ទៃមើលលក្ខន្តិកៈមិនច្បាស់សូមស
คือเรื่องของเดลิซีแต่ยังไปตายอยู่ในตัวสกอร์หรืออัดในสมัยใครบอกในปัจจุบันก็ใช่ไหมโดยยังตัวสกอร์ใช้หรือข้อคิดเลยนั้นวิจัยของในขั้นกะปะในวันต่อมาล่ะนี่คือจะแค่เป็นเจ้าปีเนี่ยนอมเปียกระซุ่มหาปเตยลูกเขียวสุเพะจอมปูและคันเดกะเราบอกกันนะปะสังครูจิตได้ปีสมัยวิสมัยได้บันเชื่อหรือลูกกำศข้าชีพประเทศกันนะปะ อมดาวอนุประเทศจำนวนใบรูปเสียงเตียดในคันเดกการบอกคณะปะสังครูจิตได้บันลำกอตุกนงกระซุ่มหับเตยตรองประกาศสายสปรัมสายสปรัมปีหนึ่งห้าสิบบุญบันโซเซธาสมัยเตาทวนลังคโนริยะเปิดดับประบายขายกล่าวดำนายประเทศเตาตุ่มเนริกอริยะเปิดปรัมชนะมาดองไฮเดตเวทีในโครงการช่วยเหลือเตาบอชนาดาวสังกัด บรรทายปีนี้คณะปาสังครูจิตบานบอชนาดาวเลือกได้และคอปินเตเวทีได้บานใจถ้าบอชนาดาวสำนักหนูตรองจำนวนนี้หายกระทรวงมหาดไทยได้จีนพัดรอสุพลเพียบจมพูคณะปะนโยบายนุบันดาการสองสายปีสุพลเพียบในคณะปะประชังทุ่มจิงเก้มวยนีลูกโซเคนรอบมันตรีกระทรวงมหาดไทยการปิดงานมาเสริมมิ้งบันดาการสองสายจมพูสุพลเพียบระบอบคณะปะประชังได้ลูกบานสำอางตะลือและคันติกะได้บานดำกอลในขนมกระทรวงมหาดไทยแต่อย่างนั้นก็ได้ลูกโซเคนมันบ้านเป็นเจ้าทัตตากระทรวงมหาดไทยนั่งสำหรับพัดรอสุพลเพียบ
ជាតិនិយមបានចូលរួមក្នុងការជ្រើសរើសនៃលក្ខន្តិកៈរបស់គណៈបកសង្គ្រោះជាតិនៅក្នុងការជ្រើសរើសមេដឹកនាំនោះទេលោកអេងចៃអៀងអនុប្រធានគណៈបកសង្គ្រោះជាតិបានអះអាងថាលក្ខន្តិកៈរបស់គណៈបកបានអនុញ្ញាតឲ្យគណៈបកធ្វើសមាជវិសមានផងនិងសមាជសមានផងដែលសមាជសមានត្រូវធ្វើឡើងក្នុងរយៈពេល5ឆ្នាំម្ដងប៉ុន្តែសមាជវិសមានវិញ គឺមិនត្រូវបានកំណត់ពេលវេលានោះទេគឺត្រូវធ្វើឡើងតាមការណែនាំរបស់ប្រធានគណៈបកឬក៏ការសម្រេចពីភាគ3នៃគណៈអចិន្ត្រៃយ៍គណៈបកទាំងមូលឬក៏គណៈកម្មាធិការនយោបាយរបស់គណៈបកត្រង់ចំណុចនេះលោកអេងឆៃអៀងបានស្នើឲ្យក្រសួងមហាផ្ទៃពិនិត្យមើលឡើងវិញមុននឹងសម្រេចពីព្រោះថាគណៈបកបានធ្វើតាមបទបញ្ជាផ្ទៃក្នុងនិងលក្ខន្តិកៈរបស់គណៈបករួចហើយទន្ទឹមនឹងនេះដែរគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានបញ្ជាក់រួ
ដែលមានការបោះឆ្នោតជ្រើសតាំងនាយករដ្ឋមន្ត្រីនិងសមាជិកសភាបានខ្លួនកំពុងតែរងចាំសេចក្តីសម្រេចរបស់ក្រសួងមហាផ្ទៃលោកហងពុធានអ្នកនាំពាក្យកោជបបានអះអាងថាប្រសិនបើក្រសួងមហាផ្ទៃសម្រេចមិនផ្តល់សុពលភាពនោះកោជបក៏លុបចោលការផ្តល់សុពលភាពជូនបេក្ខជននៃគណៈបក្សសង្គ្រោះជាតិសម្រាប់ការបោះឆ្នោតឃុំសង្កាត់អាណត្តិទី4នេះផងដែរ ចំណែកអញ្ញាធិការក្រុងភ្នំពេញនិងជួបប្រជុំជាមួយនឹងតំណាងសហគមន៍ផ្លូវរថភ្លើងចំនួន6នៅថ្ងៃទី23ខែមិនិនាខាងមុខបន្ទាប់ពីពួកគេបានដាក់ញត្តិទៅសាលាក្រុងភ្នំពេញនៅព្រឹកមិញញត្តិទាមទាររបស់សហគមន៍ដែលរងផលប៉ះពាល់ពីការអភិវឌ្ឍផ្លូវរថភ្លើងចំនួន6នៅក្នុងទីក្រុងភ្នំពេញកាលពីព្រឹកមិញបានសំណូមពរចំនួន3ចំណុចដែលនៅក្នុង ដែលនៅក្នុងនោះរួមមានសុំឲ្យអញ្ញាធិការសាងសង់ផ្លូវនៅសងខាងផ្លូវរថភ្លើងត្រឹម14ម៉ែត្រដោយមានទ្រង់ផ្លូវ6ម៉ែត្រនិងមានចិញ្ចើមផ្លូវ1ម៉ែត្រផ្ដល់បានកម្មសិទ្ធិនិងការអភិវឌ្ឍនៅនឹងកន្លែងតែនៅក្នុងករណីដែលគ្រួសារមួយចំនួនមិនអាចអភិវឌ្ឍនៅនឹងកន្លែងហើយត្រូវបដូរទៅកាន់ទីតាំងថ្មីគឺមានចម្ងាយត្រឹមតែ2ទៅ3គីឡូម៉ែត្រប៉ុណ្ណោះ ស្ថានីយ៍មិត្តភាពខ្សែកាបអុបតិកក្រុមបាត់សមុទ្រម៉ាឡេស៊ីកម្ពុជាថៃត្រូវបានដាក់ឲ្យដំណើរការហើយនៅថ្ងៃពុធនេះខ្សែកាបអុបតិកក្រុមបាត់សមុទ្រម៉ាឡេស៊ីកម្ពុជាថៃត្រូវបានរដ្ឋាភិបាលកម្ពុជារំពឹងថានឹងផ្តល់ឲ្យកម្ពុជានៅបណ្ដាញអ៊ីនធឺណិតល្បឿនលឿនជាងមុនតម្លៃប្រសើរជាងមុនវិសាលភាពធំទូលាយនិងមានសុវត្ថិភាពនៃលំហូរទិន្នន័យឌីជីថលទាំងសេវាទូរស័ព្ទអ៊ីនធឺណិតនិងឯកជនភាពទៅក
ប្រវែង 1300 គីឡូម៉ែត្រហើយមានសមត្ថភាពបញ្ជូនទិន្នន័យបានរហូតដល់ទៅ 30 ទេកាបៃត្រជាលើកដំបូងនៅកម្ពុជាបានដាក់ដំណើរការឲ្យប្រើប្រាស់ហើយនៅថ្ងៃទី 15 ខែមីនានេះ
រដ្ឋមន្ត្រីក្រសួងប្រៃសណីយ៍និងទូរគមនាគមន៍លោកត្រាំអ៊ីលតឹកបានថ្លែងថានេះជាសក្ខីកម្មមួយដែលបង្ហាញពីភាពជាដៃគូយូរអង្វែងរបស់ប្រទេសកូទូរគមនាគមន៍នៃប្រទេសសមាជិកអាស៊ានទាំង 3គឺម៉ាឡេស៊ីកម្ពុជាថៃដោយផ្ដោតលើសមត្ថភាពបញ្ជូនទទួលលំហូរទិន្នន័យឌីជីតាលក្នុងល្បឿនលឿននិងធំទូលាយមួយ ខណៈនៅជុំវិញពិភពលោកមានខ្សែកាបអុបទិកក្រោមបាតសមុទ្រសរុបជាង9000គីឡូម៉ែត្រការស្ថាបនាខ្សែកាបអុបទិកក្រោមបាតសមុទ្រម៉ាឡេស៊ីកម្ពុជាថៃនេះក៏ជាផ្នែកមួយនៃគោលនយោបាយអ៊ីនធឺណិតល្បឿនលឿនរបស់កម្ពុជាដែលបច្ចុប្បន្នកំពុងបន្តពង្រីកសមត្ថភាពនៃការប្រើប្រាស់អ៊ីនធឺណិតល្បឿនលឿននិងការប្រើប្រាស់ហេដ្ឋារចនាសម្ព័ន្ធរួមទៅដល់តំបន់សក្តានុពលសេដ្ឋកិច្ចទេសចរនិងតំបន់ដាច់ស្រយាលគ្មានសេវា
ប្រមាណ30,000គីឡូម៉ែត្រដែលកំពុងពង្រីកបន្តនៅក្នុងរាជធានីខេត្តទូទាំងប្រទេសហើយមានគោលដៅភ្ជាប់ទៅដល់គ្រប់ឃុំត្រឹមឆ្នាំ2018ខាងមុខអគ្គនាយកក្រុមហ៊ុន គូជំរាបថាស្ថានីយ៍ខ្សែកាបអុបទិកក្រោមបាតសមុទ្រម៉ាឡេស៊ីខេមបូឌៀស្ថៃសាប់មារីនខេបបូស៊ីស្ទឹមនៅលើទឹកដីកម្ពុជានេះក៏សាងឡើងក្រោមកិច្ចព្រមព្រៀងសហការយោគយល់គ្នា រវាងក្រុមហ៊ុនថែលកូទិកស៊ីលីមីតជាបុត្រសម្ព័ន្ធរបស់ក្រុមហ៊ុនអ៊ីស៊ីខមជាមួយនឹងក្រុមហ៊ុនតេលេខមម៉ាឡេស៊ីរបស់ប្រទេសម៉ាឡេស៊ីនិងក្រុមហ៊ុនស៊ីមផូនីកុំមូនីកេសិនប៉ាប្លិកកំពានីលីមីតរបស់ថៃក្រុមហ៊ុនហួយវ៉េស្មារីនណេតវើកកូអេលធីឌីគឺជាអ្នកបានទទួលកិច្ចសន្យាផ្គត់ផ្គង់សេវាភ្ជាប់ខ្សែកាបអុបទិកក្រោមបាតសមុទ្រ3ប្រទេសលើកនេះ គូរំលឹកថាអំឡុងខែឧសភាឆ្នាំ2015ក្រុមហ៊ុនផ្ដល់សេវាអ៊ីនធឺណិតអ៊ីស៊ីខមបានចុះកិច្ចព្រមព្រៀងមួយដើម្បីកសាងខ្សែអុបទិកក្រោមបាតសមុទ្រប្រវែង1300គីឡូម៉ែត្រក្នុងតម្លៃជាង80លានដុល្លារដោយភ្ជាប់ខេត្តឈីរ៉ាទីងក្នុងប្រទេសម៉ាឡេស៊ីជាមួយនឹងខេត្តរ៉ាយ៉ងលើទឹកដីថៃមុនពេលភ្ជាប់សាខាទៅខេត្តព្រះសីហនុប្រទេសកម្ពុជាខ្សែកាបនេះក៏មានលទ្ធភាពអាចភ្ជាប់បណ្ដាញទំនាក់ទំនងតាម
ជាងសំងាត់មកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដោយផ្ដាំនាយីនៅថ្ងៃពុធទី15មិនិនេះប្រទេសហូឡង់បានរៀបចំការបោះឆ្នោតសភាដែលជាវិញ្ញាសាដ៏សំខាន់សម្រាប់ប្រទេសនិងសម្រាប់អឺរ៉ុបទាំងមូលផងពីព្រោះចរន្តជាតិនិយមស្អប់ខ្ពើមអឺរ៉ុបអន្តរប្រទេសស្ទុះឡើងខ្លាំងគ្រប់ទីទីមិនថានៅហូឡង់ឬបារាំងឬក៏អាល្លឺម៉ង់នោះទេធ្វើបាប្រទេសហូឡង់មានកំណើនសេដ្ឋកិច្ចល្អជាងគេនៅក្នុងតំបន់ចំនួន
ប្រទេសកម្ពុជាមានចំនួនអ្នកធ្វើការងារច្រើនជាងគេក្នុងរង្វង់សហភាពអឺរ៉ុបខុសស្រឡះកាលពីបីឆ្នាំមុនដែលប្រទេសធ្លាក់ក្នុងវិបត្តិសេដ្ឋកិច្ចដើរថយក្រោយអត្រាអ្នកអត់ការងារធ្វើឡើងដល់ទៅ10%. ប្រទេសបានងើបឡើងវិញតាំងពីឆ្នាំ2019ចំនួនអ្នកអត់ការងារធ្វើបានថយចុះអស់ពាក់កណ្ដាលដោយសារតែកំណែទំនោររងរចនាសម្ព័ន្ធក្រុមហ៊ុនសហគ្រាសនិងនយោបាយគៀបរដ្ឋបិទថវិការបស់លោកម៉ាក់រ៉ុតនៃបក្សស្ដាំកណ្ដាលនិយមក៏ប៉ុន្តែទោះជាយ៉ាងដូច្នេះក្តីក៏ចរន្តជាតិនិយមជ្រុលមិនចុះខ្សោយទេបក្សស្ដាំនិយមជ្រុលដើម្បីសេរីភាពរបស់លោកជាវីដឺកំពុងតែប្រដេញកែងបក្សសេរីប្រជាជននិងប្រជាធិបតេយ្យរបស់លោកនាយករដ
ដែលបានសម្លេងភាកច្រើនដាច់ខាតគ្រប់គ្រាន់សម្រាប់បង្ការរដ្ឋាភិបាលចម្រុះផ្ទុយទៅវិញបកដើម្បីសេរីភាពរបស់លោកជឺវីដឺដែលជាបកស្ដាំនិយមជ្រុលប្រឆាំងអ៊ីស្លាមប្រឆាំងអឺរ៉ុបនិងអន្តោប្រវេសន៍បាននាំមុខរហូតតាំងតែពីជាច្រើនខែមកហើយនៅក្នុងការស្ទង់មតិមុននឹងធ្លាក់មកដល់លំដាប់ទី2វិញឬក៏អាចធ្លាក់ដល់លំដាប់ទី5បើតាមគំនូសន្ទស្សន៍ចុងក្រោយ
ដែលបានបង្ហាញពីការគាំទ្រដល់ប្រជាជនកម្ពុជាដែលយ៉ាងណាក៏ដោយក៏គណៈបកនេះនៅតែសង្ឃឹមថាមានការគាំទ្រច្រើនខ្លាំងនៅក្នុងការបោះឆ្នោតនៅថ្ងៃនេះហើយក្នុងប្រព័ន្ធសមមាត្រការឡើងចុះសម្លេងអាចធ្វើឲ្យមានទម្ងន់ខ្លាំងក្នុងការបង្ការរដ្ឋាភិបាលផ្អៀងផ្ងាបានយ៉ាងស្រួល ជំងឺមកនយាយពីបេតិជនប្រធានាធិបតីបារាំងមកពីគណៈបកស្ដាំនិងកណ្ដាលនិយមលោកហ្វ្រង់សូវីយ៉ុងត្រូវបានចៅក្រមចាត់ប្រកាន់ជាផ្លូវការពីបាត់កេងបន្លំលុយរត់លោកហ្វ្រង់សូវីយ៉ុងត្រូវបានចៅក្រមស៊ើបអង្កេតក៏ហៅនៅថ្ងៃអង្គារម្សិលមិញពោលគឺមួយថ្ងៃមុនការកំណត់នេះគឺជាលើកទី1នៅក្នុងប្រវត្តិសាស្ត្របោះឆ្នោតបារាំងដែលបេតិជនឈរឈ្មោះសម្រាប់ការបោះឆ្នោតប្រធានាធិបតីត្រូវបានចៅក្រមចោទប្រកាន់ជា
ជាមួយនឹងប្រធានាធិបតីបារាំងនោះ នៅសហរដ្ឋអាមេរិកកាលពីថ្ងៃអង្គារម្សិលមិញប្រព័ន្ធផ្សព្វផ្សាយព័ត៌មានមួយបានទម្លាយឯកសារបង្ពន្ធលើប្រាក់ចំណូលប្រចាំឆ្នាំ2015របស់លោកដូណាល់ត្រាំឯកសារបង្ពន្ធដែលលោកប្រធានាធិបតីត្រាំតែងតែបដិសេធពុំព្រមប្រកាសជាសាធារណៈឡើយយើងស្ដាប់នុយបាណាដេត លោកម៉ាស៊ីតៃអាមេរិកដូណាល់ត្រាំខាងគណៈបក្សសាធារណរដ្ឋតែងតែបដិសេធជានិច្ចពុំព្រមប្រកាសប្រាប់ពីប្រាក់ចំណូលប្រចាំឆ្នាំរបស់គាត់ឡើយតែការប្រកាសពីថ្ងៃអង្គារម្សិលមិញបានឡើងសារព័ត៌មានមួយបានផ្សព្វផ្សាយពីទំព័រដ៏សំខាន់ស្ដីពីឯកសារប្រកាសពន្ធនៅលើទឹកប្រាក់ចំណូលប្រចាំឆ្នាំ2005របស់ស្វាមីភរិយាដូណាល់ត្រាំឯកសារនោះបង្ហាញប្រាប់ថាស្វាមីភរិយាលោកត្រាំបានបង់ពន្ធជូនរដ្ឋអាមេរិកប្រមាណ
ួន 150 លានដុល្លារ សេតាវីមានប្រធានាធិបតីអាមេរិកបានសម្លែងកំហឹងរបស់ខ្លួននឹងបានបរិហារថាជាការលេចធ្លាយព័ត៌មានមួយដោយខុសច្បាប់ប៉ុន្តែវាមានប្រធានាធិបតីអាមេរិកក៏បានអះអាងបញ្ជាក់ថាពិតមែននៅចំនួនទឹកប្រាក់ចំណូលប្រចាំឆ្នាំរបស់ស្វាមីភរិយាត្រាំសូមបញ្ជាក់ថាឯកសារប្រកាសស្ដីពីការបង់ពន្ធរបស់ស្វាមីភរិយាត្រាំនោះត្រូវបានលោក លោកចនស្តុនក៏ជាអ្នកនិពន្ធសិភើមួយស្ដីពីលោកត្រាំដែរបើតាមឯកសារប្រកាសពន្ធលោកត្រាំនិងភរិយាបានបង់ពន្ធជូនរដ្ឋឬប្រាក់ចំណូលប្រចាំឆ្នាំ2005តែចំនួនជាង5លាន3សែនដុល្លារប៉ុណ្ណោះនិងជាង30លានដុល្លារជាពន្ធលើទ្រព្យសម្បត្តិបាននេះថាអត្រាបង់ពន្ធរបស់លោកមានកម្រិតត្រឹមតែប្រមាណ4%ប៉ុណ្ណោះនេះបើយោងតាមការសរសេររបស់អ្នកកាសែត David K. Johnston នៅលើទីនេះនោះពោលថាដេលីប៊ីសម្យ៉ាងទៀតបើប្រៀបធៀបជាមួយលោកស្រីហ៊ីលរីនិងបៀលឃ្លីនតុនវិញដែលក៏ជាមហាសេដ្ឋីដែរនោះគូស្វាមីភរិយាឃ្លីនតុនបានបង់ពន្ធជូនរដ្ឋចំនួនជាង30%នៅក្នុងឆ្នាំ2005ហើយគ្រួសារលោកឃ្លីនតុននេះបានប្រកាសប្រាក់ចំណូលប្រចាំឆ្នាំរបស់ខ្លួនចាប់តាំងពីឆ្នាំ1976ចាប់ពីមកម្លេះ នៅពេលធ្វើយុទ្ធនាការឃោសនាបោះចោលប្រធានាធិបតីកន្លងទៅលោកស្រីហ៊ីលរីឃ្លីនតុនដែលជាគូបដិបាក់របស់លោកដូណាល់ត្រាំបានលើកយកបញ្ហាលាក់ពុននេះជាទីតាក់លហីកមួយដើម្បីចោទលោកត្រាំថាបានព្យាយាមជានិច្ចដើម្បីគេចពន្ធសូមបញ្ជាក់ថាយោងតាមការស្ទង់មតិមួយនាពេលថ្មីៗនេះរបស់វិទ្យាស្ថាន Ranger Research បានលើកឡើងថាប្រជាជនអាមេរិកចំនួន3ភាគ4មានបំណងចង់ឲ្យប្រធានាធិបតីអាមេរិកប្រកាសពីបាក់ ចំណូលប្រចាំឆ្នាំរបស់ខ្លួនវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិអេអេស៊ីចំណងតាទីនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយវ៉ាន់សុគន្ធានៅថ្ងៃនេះសុគន្ធាបានជួបសម្ភាសលោកអេងឆៃអៀងលោកលើកឡើងថាអ្នកដែលថាគណៈបកសង្គ្រោះជាតិធ្វើខុសនោះសូមអានលក្ខន្តិកៈឲ្យច្បាស់ក្រោយមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃយើងមានបានអន្តរាគមន៍ពីឈៀងបុប
ការងារដោយភាពអត់ធ្មត់និងនឹងចង់បញ្ចប់នៃកម្មវិធីរបស់យើងគឺជានីតិសុខភាពនិងអនាម័យរបស់អ៊ីនសុកម៉េង
ញាវប្រចាំថ្ងៃបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានបង្ហាញពីការស្ទាក់ស្ទើរនៅក្នុងការទទួលស្គាល់សុពលភាពក្បាលម៉ាស៊ីនថ្មីគណៈបកសង្គ្រោះជាតិកាលពីម្សិលមិញនោះនៅរាត្រីនេះលោកអេងឆៃអៀងដែលជាអនុប្រធានថ្មីគណៈបកប្រឆាំងបានអញ្ជើញធ្វើជាភ្ញៀវប្រចាំថ្ងៃរបស់យើងដើម្បីបកស្រាយពីបញ្ហានេះដូច្នេះសូមអញ្ជើញស្ដាប់បទសម្ភាររវាងវ៉ាន់សុគន្ធានិងលោកអេងឆៃអៀង អាដាមអេងឆៀងដោយអាដាមបានជ្រាបសាភ័យថាការពីថ្ងៃម្សិលមិញរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាអនុប្រធានគណៈបកប្រជាជនកម្ពុជានឹងបាទគុំជាថាក្រសួងមហាផ្ទៃពិបាកក្នុងការទទួលស្គាល់សុពលភាពគណៈបកសង្គ្រោះជាតិដោយថាបកប្រឆាំងបានធ្វើខុសនិងលក្ខន្តិកៈរបស់ខ្លួនគឺធ្វើសម័យលឿនជាងពេលកំណត់នៅពេលអវត្តមានប្រធានគណៈបនោះចំពោះការចាប់កាន់នេះអាដាមបកស្រាយយ៉ាងមិនវិញបាទ បាទខ្ញុំសូមជម្រាបជូនអធិរណបតិភាសមាជគណៈបកសុជាតិថ្ងៃទី2ខែមិនិនាឆ្នាំ2017កន្លងទៅនេះគឺជាសមាជមួយដែលយើងបានធ្វើស្របតាមលក្ខន្តិកៈរបស់គណៈបកលក្ខន្តិកៈរបស់គណៈបកបានចែងយ៉ាងច្បាស់នៅមាត្រា21គឺថាសមាជគណៈបកមានពីរប្រភេទគឺសមាជសាមញ្ញនិងសមាជវិសាមញ្ញសមាជសាមញ្ញគឺត្រូវធ្វើ5ឆ្នាំម្ដង ហើយសមាជវិសាមញ្ញគឺធ្វើឡើងតាមសំណើរបស់ប្រធានគណៈបកឬមតិពីភាគ3របស់គណៈកម្មការចិនថៃណាបកឬមតិពីភាគ3របស់គណៈកម្មការនាយកគណៈបកសមាជគណៈបកសុជាតិបានធ្វើលើកទី1នៅថ្ងៃទី4ទី7ខែមេសាឆ្នាំ2017ហើយយើងនឹងអាចធ្វើសមាជសាមញ្ញម្ដងទៀតគឺនៅមុនថ្ងៃទី7ខែមេសាឆ្នាំ2018អញ្ចឹង យើងមិនអាចធ្វើសមាជសាមញ្ញនៅក្នុងស្ថានភាពនេះបានទេមានតែសមាជវិសាមញ្ញដោយសារស្ថានភាពចាំបាច់គណៈកម្មការអចិន្ត្រៃយ៍របស់គណៈបកដោយសម្លេងភាគច្រើនលើកនឹងបានសម្រេចឯកភាពគ្នាកោះប្រជុំសមាជវិសាមញ្ញថ្ងៃទី2ខែមីនាដែលយើងបានធ្វើកន្លងទៅនេះហើយក៏មានការគ្រប់គ្រងពីគណៈកម្មការនយោបាយដោយលោកហុងដែរ ហើយគោលបំណងសមាជវិសាមញ្ញថ្ងៃទី2នេះហើយដែលយើងបានអនុវត្តហើយនឹងគឺដើម្បីធ្វើវិសោធនកម្មអនុម័តលើវិសោធនកម្មលក្ខន្តិកៈរបស់គណៈបកប្រការ43និងប្រការ44ដែលទាក់ទងនឹងការរៀបចំក្បាលម៉ាស៊ីនដឹកនាំចិត្តខ្ពស់របស់គណៈបក បាទអញ្ចឹងអ្វីដែលគណៈបកសង្គ្រោះជាតិបានធ្វើនឹងអាចរំយល់ថាមិនខុសទេមិនខុសនឹងលក្ខន្តិកៈរបស់គណៈបកទេពីទីការត្រូវជាការពិតប្រយោជន៍គណៈបកយើងគោរពនៅក្នុងបបញ្ញត្តិទីខ្សែ7ហើយខ្ញុំសូមឲ្យប្រៃក្រសួងអភិបាលនឹងកាត់មើលទៅជាសេចក្តីកាត់មើលអាននៅកន្លែងមេត្រាដែលប្រកាសដែលទាក់ទងនឹងសមាជរបស់គណៈបកហើយយើងនឹងថាគណៈបកនយោបាយទាំងអស់ថាបានតែខ្ពស់បំផុតក្នុងការធ្វើសេចក្តីសម្រេចចិត្ត ធំធំគឺសមាជនឹងឯងជារួមទាំងការកំណត់ទិសដៅនយោបាយគោលនយោបាយអនុម័តលក្ខន្តិកាជ្រើសរើសថ្នាក់ដឹកនាំចុះខ្ពស់របស់គណៈបកគឺឡើងដោយសមាជហើយមានសមាជសាមញ្ញឬសមាជវិសាមញ្ញបាទវាមិនមែនចាំបាច់ថាត្រូវជាសមាជសាមញ្ញទេចឹងហើយបានតែក្នុងលក្ខន្តិកៈរបស់គណៈបកនយោបាយមួយ គឺគេតែងតែផ្ដល់អត្ថិភាពឲ្យគណៈបកនឹងអាចធ្វើសមាជវិសាមញ្ញក្នុងករណីចាំបាច់ព្រោះថាសមាជវិសាមញ្ញនេះគឺអត់មានកំណត់ទេវេលាថាត្រូវធ្វើថ្ងៃណាពេលណាទេវិសាមញ្ញយើងដឹងហើយដោយរដ្ឋសភាអញ្ចឹងឯងរដ្ឋសភាមានប្រជុំសាមញ្ញនិងប្រជុំវិសាមញ្ញប្រជុំវិសាមញ្ញគឺតាមតម្រូវការចាំបាច់តាមអីសំណើរបស់នាយករដ្ឋមន្ត្រីសំណើរបស់ប្រធានរដ្ឋសភាឬក៏សំណើរពីព្រះមហាក្សត្រជាដើម ហើយឡែកសម្រាប់គណៈបកនយោបាយដូចគ្នាសមាជវិសាមញ្ញគឺធ្វើឡើងតាមការស្នើរបស់ប្រធានគណៈបកតាមសម្លេងទី2ភាគ3ដែលយើងចែកក្នុងលក្ខន្តិកៈហ្នឹងគឺទីគណៈកម្មការនយោបាយឬទីគណៈកម្មការចត្រ័យអញ្ចឹងបីថាសមាជវិសាមញ្ញរបស់គណៈបកសុជាតិកាលពីខែទី2ខែមីនាឡើយនេះគឺយើងធ្វើត្រឹមត្រូវតាមលក្ខន្តិកៈរបស់យើងបាទហើយដល់ឡែករឿងមួយទៀតដែលក្រសួងមហាផ្ទៃបានចាប់ប្រកាន់ទៅលើគណៈបកសង្គ្រោះជាតិដែរគឺគណ
ឬតម្រូវឲ្យបោះឆោតជាសម្ងាត់វិញនោះអាចនឹងបកស្រាយចឹងមិនដេះចំពោះរឿងនេះបាទបាទយើងអត់មានធ្វើខុសពីលក្ខណៈកណបៈទេព្រោះការបោះឆោតជាតាំងប្រធាននៅក្នុងកណបៈគឺយើងមានរបៀបពីរយ៉ាងគឺបើសិនជានមានបេក្ខជនឬមានបេក្ខជនឈោះឈ្មោះមានលើសពី1បញ្ជីឧទាហរណ៍ថាមានពីរបញ្ជីយ៉ាង
chẳng cứ lẽ khăn để cắt rồi đôi bằng chip thì không là bát tập rồi bắt sao tập ngập còn đấy bờ miền tây chuyên cho chùa để mui bánh chi cứ bàn tha lẽ khăn để cắt bao nhiêu có đôi bằng chip thì không bán sầm rách ao bắt sao đòi liệt đại và anh ấy cứ dân thưa trăm trời cho nói cứ ở đây là tầm khăn nên khi ông xong ao nhẹ đèn thì gì thả chuyện vừa không nên tầm ăn để khăn để cắt đấy bao nhiêu thưa vậy thì dân vừa được tao lẽ khăn để cắt để gì bắp thì không bao nhiêu hay และขณะการกระนาปะที่เกิดจากความปูระบบขณะปะบ้านอาดัมจำนวนได้กระทรวงมหาดไทยมาจากการเลือกขณะปะสังคุชิตนั้นขณะปะสังคุชิตตั้งปีจำนวนนั้นบ้านฟื้นวิสัยทัศน์กรรมในปีแต่ประชุมวิสัยสมัยนั้นได้เต้หรือก็เจริญได้และขณะการนั้นเงียนอยู่หายบ้านจำนวนได้ยืนแต่ยืนเชียนมาฟื้นวิสัยทัศน์กรรมในขณะการนั้นคือได้ซาอยู่ตรงนั้นออกเสียงจังปรับบุพเพสัมบ้านในขณะการระบบขณะปะสังคุชิตได้ตั้งกองในกระทรวงมหาดไทยมุ่นสมัยปีสมัยนั้น ในเรื่องประกาศสายสมบูรณ์ประกาศสายสมบูรณ์นั้นคือบางใจท่าเบอร์ประเทศกันอ่ะปะเลียเลงหรือก็บัดบังสมรภูมิการนี้คืออนุประเทศนั้นไตรลังเด็กเกียร์ประเทศสติปีปัจจันทร์คลายเด็กเกียร์ประเทศนามาเดย์เบอร์ยาฟิลเลียเลงนั้นเด็กเกียร์รับผมใบแค่สองเด็กเกียร์รับผมใบแค่ประกาศเลียเลงนั้นยืนเลือกปีรับผมใบแค่อันนั้นบ้านเอาไว้สมัยวิสมัยดำใบคือตั้งประเทศนั้นเอาจับอันนั้น คนได้ได้ทราบจุดบักในที่กระนั้นอยู่บ่ายนี่ที่ดำเรื่องบัดยืมไตรเดฟเฟอร์เอาวิศวกรรมเพียงนึงคือฉบับนึงมันดำเรื่องทางระยะปีไกลจากไงปีเดชฉบับนึงโจจิโทรมิ้นคือกระนั้นปะได้อดในประเทศนึงไตรริบจอมเพียงนึงเก็บเลยกาบัดจังยืมดำเรื่องกระนั้นปะสุรเชียร์มีประเทศเก็บเลยกายืมไตรไตวิศวกรรมเนี่ยขณะการยืมสั้น เมื่อสั้นยืมมันเฟื่องวิศวกรรมเนี่ยขณะการประกาศสายสมบูรณ์เต้ยืมมันอาจเรื่องประเทศเฟื่องการมายืมดับเบิลจับอนาคตมันนี่บ้านรัฐบาลเนี่ยขณะการมายืมจองทำติดเกียร์ตั้งไว้แค่จังบานยืมสำหรับเฟื่องสมัยวิสมัยนึงคือแก่ประกาศสายสมบูรณ์ในไอ้เอาอนุประเทศแต่เป็นอนุประเทศนึงเป็นแต่ประเทศเลี่ยงหรือปัดบองสมัติเพียบการเงินนึงคืออนุประเทศ มันเนี้ยหนึ่งล้านเป็นกี่ประเทศนี่อยู่วิศวกรรมจำนวนหนึ่งให้เมื่อเขากำเนิดเอาเนี้ยอนุประเทศบ้านคณะกรรมการอายุหนึ่งเป็นกว่าชาวเรือเรือตั้งอนุประเทศอย่างติดมือรูปอันนี้ในยุคปัจจุบันวิศวกรรมไงตีปีใครมีเนี้ยหนึ่งประการหนึ่งเราไปเปิดโอกาสเราไปเอาเยอะเมียนประเทศเกี่ยวกับการตัวใบการเรียนเลง บอกประเทศปะหรือก็ประเทศปะปัดบางสมัติเพียงกว่าน้อยอย่าไปติดเชียนต่อไปใครหนึ่งนึกไปยึดปัจจุบันเชื่อแบบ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 หนึ่งนึกไปยึดปัจจุบันเชื่อแบ
ដាក់នឹងវាខុសនឹងលក្ខណៈបន្តែយើងមិនមែនត្រៀមចង់ខ្វះម៉ាស៊ីនគណៈបកមុនអាត្មាវិសាស្ត្រកម្មលក្ខណៈណាយើងដឹងតែយើងយល់តែធម្មតាមុននឹងយើងរៀបចំដាក់គូយើងត្រូវធ្វើតេស្តសិនឲ្យតេស្តសមស្របសិនយើងត្រូវកែតេស្តយើងសិនបាទកែតេស្តយើងនឹងដូចជាលក្ខណៈនឹងដូចជាតេស្តជាណែងតើយើងកែឲ្យត្រូវបានយើងដាក់គូពីក្រោយបានគេមិនដាក់គូមុនតេស្តទេបាទ អត់លក្ខណ្ឌិកៈដែលគណៈបញ្ជាជាតិបានធ្វើវិសោធនកម្មរួចរាល់ហើយនឹងបានដាក់ទៅក្រសួងមហាផ្ទៃនឹងឬក៏មិនតាន់ទេឬក៏ខាងក្រសួងមហាផ្ទៃមើលលក្ខណ្ឌិកៈចាស់ទៅហើយពួកសួរអបតិផ្នែកជំនាញលក្ខណ្ឌិកៈចាស់ប៉ុន្តែយើងបានផ្សាយពីដែលយើងធ្វើសម្រាប់វិសាមញ្ញចប់គេថាបាក់បានផ្ញើនៅលទ្ធផលជាខ្លីជាសេចក្តីសម្រេចរបស់សមាជនឹងជូនទៅក្រសួងមហាផ្ទៃ ជាពិសេសដែលយើងសម្រេចដែលយើងផ្ដល់ជូននឹងគឺប្រកាសសាយសប្រាំនិងប្រកាសសាយសំពើនៃវិសាស្ត្រកម្មលក្ខណៈរបស់យើងដែលពីដើមគឺយើងដាក់ថាប្រកាសសាយប្រាំប្រកាសសាយសំពើប៉ុន្តែឥឡូវនេះប្រកាសសាយប្រាំវាទៅជាប្រកាសសាយសប្រាំថ្មីនិងប្រកាសសាយសំពើថ្មីព្រោះបន្ទាប់ពីអនុម័តរបស់សមាជិកសមាញ់របស់គណៈបកកាលពីថ្ងៃទី2ហ្នឹងយ៉ាងបាទខ្ញុំសូមឲ្យមន្ត្រីក្រសួងអប់ទីនឹងអានភ្ជាប់ទៅ អានមើលលក្ខន្តិកៈដែលតកោជាធរមានហើយនឹងមើលមកខ្លឹមសារដែលបានធ្វើអនុម័តដោយសមាជិកវិសោធនកម្មប្រកាសសាយ5ប្រកាសសាយ7ឃើញហើយហើយបានយឺ
បន្ទាប់ពីវិសាស្ត្រកម្មនេះបានទៀតអនុវត្តវិសាស្ត្រកម្មលក្ខណៈកម្មយើងតាមលំដាប់ឲ្យមកចំណាក៏ដោយចុះអាដាមបើសិនជាខាងក្រសួងមហាផ្ទៃនៅតែចាប់ប្រកាន់បែបនេះក្រុមប៉ុនសុជិតនឹងអាចប្រឈមមុខនឹងការបាត់បង់សុពលភាពជាមិនខានឡើយបាទដូច្នេះមែនអាដាមតែក្រុមប៉ុនសុជិតនឹងដោះស្រាយតាមវិធីណាបន្តទៀតទៅបាទដើម្បីរក្សាមិនអាចទៅជំនួយទេបើក្រសួងមហាផ្ទៃបើទៅថាធ្វើខ្វះចន្លោះអីថាមិនណាគេត្រូវប
ក្រសួងស្ថាបត្យកម្មនិងដំណកលទទួលសុពលភាពទូស្កាត់ក្របបរិយោបាយយើងមើលគណៈបកនយោបាយមួយដែលខ្លួនឯងយល់ឃើញដោយឡែកផ្សេងទៀតអន្តរប្រដាល់ដំណឹងប្រព័ន្ធរមៀនជាផ្លូវការជាលះសមកសម័យគណៈបកពាក់ព័ន្ធហើយពេលនោះយើងនឹងបញ្ជូនប្រតិភូនឹងដើម្បីទៅជួបទៅជជែកជាមួយមន្ត្រីក្រសួងស្ថាបត្យកម្មនិងហើយដើម្បីយើងនឹងប្រាប់ទៅពួកយើងនឹងនេះយើង ยังเมื่อมาเห็นตัวแต่คงสนะว่าจะรอสนะจริงยังแก่หนุ่มเลยคนได้เมื่อยืมเพื่อทำตัวอักษรมาปฏิกิริยาตัวสุดยอดหนึ่งหนึ่งเอาไว้ในเขี่ยมพอมาสุพีเอาจากซาปรมีนี่เข้มแต่จริงเอาตัวเข้ามาบอกปากกระทรวงมาปฏิกิริยาบอกปากเมื่อจริงจะเอาเลยมือหายตัวเอาเมื่อดังตัวเข้ามาเอาจะล้อมโปรแกรมมายืมเพื่อมันใจร้อนได้จริงเนี่ยได้จริงเนี่ยมันการอนุวัตรประนามการอนุวัตรฉบับนั้นจะยืมฉบับได้ กรมเจริญเนี่ยนโยบายเนี่ยยิ่งจะสมัยสมัยเนี่ยจะทำตามเนี่ยขมักเกินนะยิ่งทำนะยิ่งเมื่อโปรทำนะกระดาษปะนโยบายมุ้ยจะใช้กระดาษปะเปียกมันไม่เห็นเจกระดาษปะโตตาอย่างนั้นกระดาษปะหอมกระดาษปะหอมให้ยืมเงินคนเท่ามันรู้ยืมเงินมันรู้ระบายยืมคืออะไรยืมจับช่างยืมจับใหญ่ยืมมันเอาเมียกาทักลุยเลยนะคือการยืม เก็บให้ยึดดังอะไรเรื่องอ๋อคือนี้นะคือกระดาษปะสิบเจ็ดนั้นติดเกี่ยวกับอะไรล่ะเรื่องยึดดังก็ยังสมเอาไปเป็นใจกับซูมาฟตีเป็นใจจุ่มเนียนนั้นสมมือจับตั้งแต่ขั้นเด็กกะแต่ยึดก็ให้นั้นวิสัชนาคำและขั้นเด็กกะบ้านอ๋อคนอาดัมจะโปรกาปนอลบอสมเพียในปีนี้สมจุ่มเรียบจูนลูกในสตาร์ทาอาดัมเอเชียงคือจะอนุปถัมภ์ไม่รบกันอับปะสังกุลเจ็ดสมจุ่มเรียบเลยอาดัมบ้านว่าจุ่มเรียบเล็กคนเดียว กัมพูชีนี้สหกาอุปถัมภ์ด้วยอัลซัตกินาลกินาลมุ้ยสำหรับเชียบาลกาชื่อจกจับขลังโดยชีชื่อกบาลคลังชื่อทมิงคลังภาคาเฟ่จีโพชินีทานบอมราอาหารขมิ้นจิตบิจิงดับบงเกบังอ้อในกัมพูชีหนึ่งเจตีกันไลบังการมัตเพียบสหกรณเพียบในกู้ปีในจักรประบาดลุกเนี่ยปีรามิดเจตีเนียงเงียบเบาแปรนัวโมกีสิ้นวินยูจิกรมพลแต่มือกดดาลบังฮันปีเพียบคอกเนียระวิงกาเฟ่กิมีนึ่งกาเฟ่ทอมจีดสกาวเจลัย ไอ้กติกาปุจิซีอูเอสศึกษาดำใบคุณเพียบศึกษาดำใบสมัติพิบวิจิเวศศึกษาเนื้อซีอูเอสสหกรณ์สตรีเรียงขมายลูกบรรลัยพลายเชอร์สระสระดาวขมิ้นจิตกิมีปุลแต่ตอนตุลาสับเล็กสนเจ็ดสับปรมปีปีรอยไก่สับปรมบุญปรมบุญไรหาสบัยนังสนับปีใบไรดับปีไรสามสบุญประกาศอันตรายประจำไทย ในขณะนี้ประกาศอันตรายประจำไทยรบพิชุบารังอันตรายในไทยนี้ยืนยิบไปกิจจนประเทศในทับปะได้บารังมกปีขณะปะสดำหนึ่งกันได้ในยมโลกฟรองซอฟิยงเตรียมบัญชีกรมชาวประกันจีเพลกาปิบัตรกิ้งบันลำลอยรอดจุ่มวิ่งปอดมีนิยมบัตรอันตรายคุ้มปีชิงบุพาจุดสุบุพาจ้าจุ่มเรียบสัวสะพาน บุพาโดยบานิยิขังดาวมุ่งเลือกฟังซอปิยงไปกิจจนประเทศเนียทับปะได้บารังมกปีปะสดำหนึ่งกันดาในยุ้งคือตระบันใจกรมสืบองเกตจอดประกันจิเพลกาไฮตอนนี้มีในยังไม่ตะวินเตบุพา เจ้าสะพอนใจกรอมเจ้าประกันมนุษย์เนี่ยมีในทางจากกรอมนั่งมีนพอตั้งมีไอกระซากรบกรวนทุนละม้อมสำหรับบาการเสบังเกตจิเพลกาบ้านในจากกรอมเสบังเกตมีในที่เสบนำใบดาบบรรทุกพ้องหอยหนึ่งดอกบรรทุกพ้องสะพอนในโครงการในระบบโลกฟองซอฟิยงแต่กิจจุนประเทศเนี่ยทำได้โมปีกันนับประสาทินารถได้จีกันนับประสดำหอยหนึ่งกันดานยมบารังกึธาใจกรอมเสบังเกตบานเจ้าประกันโลกในขนงบัตรละมือจำนวนบุญ ตีปีคือใจกร้อมจอดโลกปิดบัตรเกณฑ์มันล้มเลยรอดตีปีคือส้มกลุ่มให้หนังบัดบางปีรุ่งเกณฑ์มันล้มเลยรอดตีใบส้มกลุ่มให้หนังบัดบางมันเอาเกิดดังปีรุ่งแต่โลกนั่งบานปลาอำนาจดำใบรุ่มโลกเกณฑ์ยกประยัยเสวะสัตย์เทียนนับบารังหายหนังบัดจอดประกันติบุญเว้นคือใจกร้อมบานเวียดนามไทยโลกฟองซอฟิยงนั่งบัดบานทัวตามกัตตาปกเกตในขนงเรื่องประกาศตบสมบัติบอกโลก บัตรจดประกันเรื่องเกณฑ์มันล้มเรือรอดให้นางสมกลุ่มบัตรบางถึงเวอร์ดบอกครูนั่งสะพานคือจองสมดังดาวโลกฟิยงได้บ้านประดิษฐ์บังการการเงินในสภีเอาประพุนดอกบอลโลกกุลุกเซียเป็นดอกฟิยงให้นางโกนปีเนี่ยติดดอกบอลโลกดำใบอาจจะตัวบ้านประคายสภีในขนงเนียมเชียจุ่มนุยการดอกบอลโลกฟิยงจำนายเรื่องฟ้ากระตาปกเกตมันประกาศดำใบจบสมบัติจุนรัฐ
ប្រមាណ 50,000 អឺរ៉ូដែលលោកអូហ្វីយ៉ុងបានខ្ចីពីមិត្តភក្តិដែលជិតស្និទ្ធរបស់លោកម្នាក់ក៏ប៉ុន្តែមិនបានប្រកាសឲ្យរដ្ឋបានដឹងពីរឿងនេះចាលោកហ្វីយ៉ុងត្រូវបានចៅក្រមសិបអង្កេតចោទប្រកាន់ពីបទក្រេងបន្លំលុយរដ្ឋហើយនេះមិនមែនជារឿងថ្មីនឹងគួរឲ្យភ្ញាក់ផ្អើលអ្វីទេបុប្ផាពីព្រោះលោកហ្វីយ៉ុងខ្លួនឯងផ្ទាល់ធ្លាប់បានប្រកាសតាំងតែពីសប្តាហ៍មុនថាលោកនឹងចូលខ្លួនទៅឲ
ចាស់សភ័នតាមផ្លូវច្បាប់លោកហ្វុងសូហ្វីយ៉ុងត្រូវបានចោទប្រកាន់នឹងអាចប្រឈមគ្រប់ពេលវេលាទៅនឹងការកោះហៅរបស់ចៅក្រមសឹកអង្គិតដែលអាចចង់ដឹងការបញ្ជាក់បន្ថែមពីភាគីចុងចោតក៏ប៉ុន្តែដរាបណាលោកហ្វីយ៉ុងនៅមិនទាន់ត្រូវបានតឡាការបើកសវនាការកាត់ទោសនោះលោកហ្វីយ៉ុងនៅតែចាត់ត្រូវគេចាត់ទុកជាមនុស្សគ្មានទោសដដែលពលគឺលោកនៅតែមានសិទ្ធិអាចចូលរួមនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតប្រធាន
ងថាការសម្រេចចាត់ប្រកាសនៅថ្ងៃម្សិលមិញចង់ឬមិនចង់នឹងធ្វើឲ្យរូបភាពរបស់លោកហ្វីយ៉ុងនោះគឺកាន់តែចុះស្រអាប់មួយកម្រិតបន្ថែមទៀតលោកហ្វុងសូហ្វីយ៉ុងមកពីគណៈបកប្រឆាំងគណៈបកស្ដាំហើយនឹងកណ្ដាលនយោបាយបារាំងគឺថាធ្លាប់នាំមុខគេហើយនឹងសង្ឃឹមថាឈ្នះឆ្នោតប្រធានាធិបតីបើប្រៀបធៀបទៅនឹងបេក្ខជនមកពីបកដទៃទៀតក៏ប៉ុន្តែតាមការស្ទង់មតិចុងក្រោយនេះសភ័ណ្ឌនៅបន្ទាប់ពីមានការទម្លាយព័ត៌មានរបស់កាសែតបារាំងលើកាណាអង់ឆេនេហើយនឹងក្រោយដំណឹងស្ដីពីការចាត់ប្រកាសនៅតុលាការនេះគឺថាបានធ្វើឲ្យសម្លេងគាំទ្ររបស់លោកហ្វីយ៉ុងនឹងបានថយចុះមកនៅតែត្រឹម 20% ប៉ុណ្ណោះរហូតធ្វើឲ្យគេវាតម្លៃថាលោកហ្វីយ៉ុងនឹងអាចជ្រុះស្ទៀតចេញពីសៃវៀននៅគ្មានមុខទេនៅក្នុងការបោះឆ្នោតជុំទី2របស់បារាំងនៅសភ័ណ្ឌចាប់បុផាលោកហ្វីយ៉ុងខ្លួនឯងផ្ទាល់ធ្លាប់ប្រកាសថាលោកនឹងដកខ្លួនពីបេក្ខភាពប្រសិនបើលោកត្រូវចៅក្រមចាប់ប្រកាសមែននោះហើយប្រសិនបើការចាប់ប្រកាសនៅពេលនេះគឺរឹតតែធ្វើឲ្យរូបភាពរបស់លោកនឹងប្លាក់ប្លោកនឹងបាត់បង់នៅសម្លេងគាំទ្រទៅទៀតដូច្នេះតើលោកហ្វីយ៉ុងមានសង្ឃឹមអ្វីថានឹងឈ្នះការបោះឆ្នោតនោះបុផាមានន័យថាលោកហ្វីយ៉ុងគឺនៅតែសំអាងអ្វីដែលនៅតែបន្តឈរឈ្មោះនោះចាប់សភ័ណ្ឌលោកហ្វីយ៉ុងធ្លាប់បាននិយាយយ៉ាងដូចនេះមែនថាលោកនឹងដកខ្លួនបើសិនជាលោកត្រូវតុលាការចាត់ប្រកាសពីបទកេងបន្លំលួយរត់ក៏ប៉ុន្តែក្រោយមកលោកបានលៀបសម្ដីវិញដោយថែមទាំងបានចាត់ទុកតុលាការថាជាឧបករណ៍នយោបាយដែលបើតាមលោកត្រូវបានគណៈបកកណ្ដាលអំណាចនឹងបង្កើតឡើងដើម្បីរៀបរៀងលោកដែលជាប្រជាជនមកពីគណៈបកប្រឆាំងនឹងមិនឲ្យឈ្នះឆ្នោតការចាត់ប្រកាសរបស់លោកហ្វីយ៉ុងប្រជាជនមកពីគណៈបកសាធារណរដ្ឋសភ័ណ្ឌមិនមែនជារឿងភ្ញាក់ផ្អើលមែនក៏ប៉ុន្តែដោយសភ័ណ្ឌបាននិយាយខាងដើមវាគឺជាលើកទី1នៅក្នុងប្រវត្តិសាស្ត្របារាំងដែលបេក្ខជនម្នាក់កំពុងឈរឈ្មោះត្រូវបានតុលាការចាត់ប្រកាសហើយនឹងស៊ើបអង្កេតកន្លងមកគឺថាបេក្ខជនឈរឈ្មោះធ្លាប់តែរងរឿងអាស្រ័យពីរឿងប្រព្រឹត្តអំពើពុករលួយឬក៏ទទួលសំណុកសុខបានក៏ប៉ុន្តែមិនដែលត្រូវជាប់សំណាំងចាត់ប្រកាសរបស់តុលាការនោះទេហើយជាញឹកញយដែលសភ័ណ្ឌរឿងអាស្រ័យពុករលួយគេមិនឡំលួយរត់គឺថាបានធ្វើឲ្យបេក្ខជនបារាំងដែលចង់ប្រគល់ប្រជែងនៅក្នុងការបោះឆ្នោតប្រធានាធិបតីនឹងត្រូវដកខ្លួនជាមុនបើមិនអញ្ចឹងទេក៏ត្រូវចាញ់យ៉ាងអាម៉ាស់មុខនៅក្នុងការបោះឆ្នោតដោយសារតែអប្រជាប្រិយខ្លាំងពេកនៅក្នុងករណីរបស់លោកហ្វីយ៉ុងទោះជាលោកត្រូវជាប់សំណាញ់ស៊ើបអង្កេតរបស់តុលាការក្តីលោកហ្វីយ៉ុងគឺថាមិនបានចោះចាញ់នោះទេលោកបានផ្ចាញ់ផ្ចាប្រព័ន្ធតុលាការបារាំងដល់លោកបានប្រកាសថាលោកចង់ឲ្យសម្លេងប្រជាជននៅក្នុងការបោះឆ្នោតជាអ្នកសម្រេចជោគវាសនារបស់លោកក៏ប៉ុន្តែមិនមែនតុលាការនោះទេនៅថ្ងៃម្សិលមិញនេះទៀតគឺថានៅចំពោះមុខចៅក្រមលោកហ្វីយ៉ុងបានបដិសេធមិនឆ្លើយសំណួររបស់ចៅក្រមក៏ប៉ុន្តែបានអានជាថ្មីថាលោកនឹងគ្មានកំហុសអ្វីនោះទេហើយនឹងថាភារកិច្ចរបស់លោកពិតជាបានធ្វើការជាជំនួយការរបស់លោកមែននៅពេលលោកធ្វើជាអ្នកតំណាងរាស្ត្រនៅសភាហើយនៅក្រៅការចាត់ប្រកាសរបស់តុលាការសភ័ណ្ឌអ្នកស្និទ្ធហើយនិងអ្នកគ្រប់គ្រងទៅនឹងលោកហ្វីយ៉ុងជាច្រើនគឺថាព្យាយាមមិនលើកនិយាយច្រើនទេពីរឿងអាស្រូវកេងលុយរត់របស់លោកហ្វីយ៉ុងផ្ទុយទៅវិញគឺថាគេនៅតែបន្តធ្វើយុទ្ធនាការឃោសនាជាធម្មតាហាក់ដូចជាគ្មានរឿងអ្វីកើតឡើងចឹងហើយដោយយោងទៅលើកម្មវិធីនយោបាយច្បាស់លាស់របស់លោកហ្វីយ៉ុងគឺថាបកពួររបស់លោកហ្វីយ៉ុងសង្ឃឹមថាលោកហ្វីយ៉ុងនឹងស្ដារសម្លេងនាំមុខគេឡើងវិញនៅក្នុងវេទិកាពិភាក្សាដឹងដាល់តាមទូរទស្សន៍នៅថ្ងៃទី20មីនាខាងមុខអសភ័ណ្ឌនោះបើទោះបីជាលោកនឹងកំពុងតែត្រូវបានតុលាការចាត់ប្រកាសក៏ដោយចាប់បុផាសំណួរចុងក្រោយឧបមាថាលោកហ្វីយ៉ុងឈ្នះឆ្នោតខ្លាយជាប្រធានាធិបតីបារាំងប៉ុន្តែនៅក្នុងដំណាក់កាលស៊ើបអង្កេតចៅក្រមបានរកឃើញថាលោកហ្វីយ៉ុងពិតជាបានប្រព្រឹត្តកំហុសដោយការចាត់ប្រកាសមែននោះតើគេនឹងធ្វើយ៉ាងម៉េចបន្តទៀតជាមួយនឹងលោកហ្វីយ៉ុងទៅសភ័ណ្ឌនីតិវិធីក៏សាងសំណុំរឿងអាចត្រូវការពេលវេលាគូរហូតដល់ទៅ30ខែនោះដើម្បីគេអាចបើកសវនាការមួយបានឥឡូវនេះគឺថានៅសល់តែមួយខែកន្លះប៉ុណ្ណោះនឹងមានការបោះឆ្នោតប្រធានាធិបតីបារាំងគេអាចនិយាយបានដោយស្រួលថានឹងគ្មានទេសវនាការនៅមុនការបោះឆ្នោតលើកនេះ
នៅក្នុងយុទ្ធនាការឃោសនារបស់សម្លេងឆ្នោតគឺថាលោកហ្វីយ៉ុងអាចរងភ្លៀងដោយសារតែរឿងអាស្រូវប្រឌិតបង្កើតការងារឲ្យប្រពន្ធនឹងកូននៅសភាក៏ប៉ុន្តែបើសិនជាលោកហ្វីយ៉ុងនៅតែជំនះហើយអាចឈ្នះឆ្នោតខ្លាយជាប្រធាននាយកដឹកនាំរងនោះសព្វ័នគឺថារាល់ការចោទប្រកាន់ហើយនឹងរៀបរឿងស៊ើបអង្កេតទាំងឡាយនៅតុលាការទាំងប៉ុន្មានត្រូវផ្អាកព្យួរទាំងអស់សិនពីព្រោះថានៅក្នុងអាណត្តិ5ឆ្នាំគឺថាប្រធាននាយ
ដែលបានបញ្ជាក់ថាលោកនឹងដកខ្លួនបើសិនជាលោកត្រូវតុលាការចាត់វិធានការបន្ទាន់ ករណីផ្អាកភឿសំណុំរឿងនៅតុលាការនេះគឺថាយើងស្រាប់ឃើញម្ដងហើយសម្រាប់លោកអតីតប្រធាននាយកដឹកបារាំងរ៉ាក់ស៊ីរ៉ាក់ដែលត្រូវបានតុលាការចាត់ប្រកាសនៅក្នុងរឿងកេងបន្លំលុយរត់ដែរក៏ប៉ុន្តែនៅក្រោយអស់ដំណែងជាប្រធាននាយកដឹកគឺថាលោកស៊ីរ៉ាក់ទើបតែត្រូវបានតុលាការបារាំងនោះផ្ដន់ទោសឲ្យជាប់ពន្ធនាគារនៅក្នុងបទរំលោភអំណាចប្រឌិតបង្កើតការងារការលុកនៅធ្វើជាចៅហ្វាយក្រុងប៉ារីអាសាផាន់អរគុណបុផាសម្រ
ត្រែតបឬភ្លេងតបគឺជាឧបករណ៍ភ្លេងដ៏សំខាន់ដែលតែងតែបន្លឺឡើងនៅឱកាសទទួលគណៈប្រតិភូបរទេសពិធីបុណ្យជាតិនិងបន្លឺឡើងនៅក្នុងពេលដែលគណៈប្រតិភូចូលគាល់ព្រះមហាក្សត្រជាដើមតែយ៉ាងណាក៏ដោយអាជីពជាអ្នកផ្លុំត្រែតបត្រូវបានបំពេញការងារដោយភាពអត់ធ្មត់អត់ធ្មត់នឹងក្រោមកម្ដៅថ្ងៃនិងត្រូវចំណាយកម្លាំងលើត្រែដ៏ធ្ងន់នេះដែលមានទម្ងន់ជិត10គីឡូក្រាមទៀតផង តែនេះសូមអញ្ជើញស្ដាប់បទយកការរបស់អេងគីមហុងលោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកចាប់ពីម៉ោង8យប់នេះតទៅលោកអ្នកនាងបានស្ដាប់កម្មវិធីផ្សាយជាភាសាបារាំងកម្មវិធីព័ត៌មានពេញមួយម៉ោងរបស់យើងនឹងវិលមកជួបអស់លោកអ្នកជាថ្មីម្ដងទៀតចាប់ពីម៉ោង7ព្រឹកស្អែកសូមអរគុណរ